លោកពូទីនមិនបានទៅបេឡារុស្សអស់រយៈពេល3ឆ្នាំកន្លះមកហើយក្រុងមីនស្កមានឱកាសលាកម្ចាត់ប្រំទទួលមហាមិត្តជាថ្មីនៅពេលនេះតាមរបៀបវារៈជំនួបពិភាក្សារវាងប្រមុខដឹកនាំទាំងពីរផ្តោតជាបឋមទៅលើសំណុំរឿងសេដ្ឋកិច្ចលោកប្រធាននាយកប្តីបេឡារុស្សអ алеக்ச ង់ត្រលូកាឈិនកូប្រាថ្នាអនុម័តវិធានការបន្តដើម្បីស្ថិរភាពហិរញ្ញវិទ្យារដ្ឋាភិបាលបេឡារុស្សតែងតែទទួលកំចីឥណទានពីរុស្ស៊ីជាញឹកញាប់ ចំណែកខាងរុស្ស៊ីវិញក៏ត្រូវការអូបបេឡារីសឲ្យចូលទឹកក្នុងប្រព័ន្ធរបស់សហព័ន្ធរុស្ស៊ីដែររហូតមកទល់ពេលនេះការក្រោសសាបបេឡារីសក្នុងប្រព័ន្ធរុស្ស៊ីຖືឡើងក្នុងក្របខ័ណ្ឌសេដ្ឋកិច្ចទេ ក៏ប៉ុន្តែនៅចំពោះមុខស្ថានភាពសន្តិសុខបច្ចុប្បន្នក្រឹមឡាំងអាចនឹងចងចាប់បេឡារុយសបញ្ចូលទៅក្នុងកម្មវិធីយោធារបស់ខ្លួនដែរទេស្សនកិច្ចរបស់លោកប៊ូទីននៅបេឡារុយសប្រព្រឹត្តទៅតែ10ខែក្រោយការបើកប្រតិបត្តិការចូលឈ្លានពានអ៊ុយក្រែនដែរកាលនោះចំណុចចាប់ផ្ដើមជាច្រើនមានចេញពីទឹកដីបេឡារុយសផងកាលពីខែតុលាបេឡារុយសបានប្រកាសបង្កើតកងកម្លាំងរួមជាមួយនឹងរុស្ស៊ីដោយមានយោធារុស្ស៊ីជាច្រើនពាន់នាក់ធ្វើដំណើរមកដល់ទឹកដីបេ រុស្ស៊ីជាបន្តបន្ទាប់ហើយនៅថ្ងៃច័ន្ទនេះទៀតបើតាមការអះអាងរបស់ទីភ្នាក់ងារសារព័ត៌មាន Antekfax កងពលរុស្ស៊ីជាច្រើនកកនឹងធ្វើលំហាត់សិកត actic នៅបេឡារុស្សតាមបណ្ដោយព្រំដែនជាមួយអ៊ុយក្រែនពុំមានការបញ្ជាក់លម្អិតអំពីការប្រឆេតនិងទីតាំងពិតប្រាកដនៃសមយុទ្ធដែលប្រកាសឡើងក្នុងថ្ងៃទេសនកិច្ចរបស់លោកពូទីននៅបេឡារុស្ស៊ីនេះទេហេតុដូច្នេះហើយបានជាក្រមលោកខាងលិចនឹងអ៊ុយក្រែនសង្ស័យថាលោកពូទីនធ្វើដំណើរមកក្រុង Minsk តាម បេដាក់សម្ពាធលើប្រធានាធិបតីបេឡារុស្សឲ្យចូលរួមយ៉ាងសកម្មឡើងក្នុងសង្គ្រាមនៅអ៊ុយក្រែនសម្រាប់មេបញ្ជាការកងទ័ពអ៊ុយក្រែនអាចនឹងមានការវាយលុកថ្មីទៀតលើទីក្រុងគៀវក្នុងអំឡុងរដូវរាជដើមឆ្នាំ2023ផងប្រធានាធិបតីអ៊ុយក្រែនលូសេឡែនស្គីបានអះអាងលើល្ងីមិញថាការការពារព្រំដែនជាមួយរុស្ស៊ីនិងជាមួយបេឡារុស្សគឺជាអត្ថិភាពចិន RFI FF